លោកស្នងការខេត្តតាកែវអញ្ជើញកាត់ស្រោមវិញ្ញាសាប្រឡងជ្រើសរើសមន្ត្រីក្របខ័ណ្ឌនគរបាលជាតិបាទខេត្តតាកែវព្រឹកថ្ងៃអាទិត្យ11រោចខែមករាឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី22ខែធ្នូឆ្នាំ2019នៅវេលាម៉ោង 7:00 នាទីឯកឧត្តមឧត្តមសេនីយ៍ឯកសុកមនោរមអនុប្រធាននាយកដ្ឋានបុគ្គលិកនិងជាប្រធានអនុគណៈកម្មការថ្នាក់ក្រសួងនិងលោកឧត្តមសេនីយ៍តូសុកសំណាងស្នងការនគរបាលខេត្តតាកែវនិងជាប្រធានអនុគណៈកម្មការប្រឡងជ្រើសរើសក្របខ័ណ្ឌមន្ត្រីនគរបាលជាតិសម្រាប់ខេត្តតាកែវឆ្នាំ2019និងលោកឧត្តមសេនីយ៍តូមុខវណ្ណាអនុប្រធានមន្ត្រីចាត់ការនៃបណ្ឌិតសភានគរបាលកម្ពុជានឹងជាប្រធានអនុគណៈកម្មការប្រឡងថ្នាក់ក្រសួងបានអញ្ជើញចូលរួមក្នុងពិធីបើកវិញ្ញាសានិងកាត់ស្រោមវិញ្ញាសានៅមណ្ឌលប្រឡងសាលាកិរុកោសលនិងវិក្រិតកាខេត្តតាកែវដើម្បីបង្ហាញដល់បេក្ខជនបេក្ខនារីដែលជាបេក្ខជនប្រឡងនិងពិនិត្យស្ថានភាពដើមដោយមិនមានស្នាមរហែកមិនរបកមិនរបើកនឹងបានដំណើរការកាត់វិញ្ញាសាចែកជូនទៅដល់បន្ទប់ប្រឡងនីមួយនីមួយដែលមានបេក្ខជនបេក្ខនារីចូលរួមប្រឡងសរុបចំនួន261នាក់ស្រីចំនួន71នាក់បុរសចំនួន190នាក់ស្មើនឹង11បន្ទប់ក្នុងនោះអវត្តមានចំនួន17នាក់ប្រុស11នាក់ស្រី6នាក់មកយឺតពេល1នាក់ប្រុសបានចាប់ផ្ដើមដំណើរការប្រឡងដោយទទួលបានលទ្ធផលល្អប្រសើរបាទនេះគឺជាដំណើរការប្រឡងមន្ត្រីក្របខ័ណ្ឌនគរបាលជាតិសម្រាប់ខេត្តតាកែវបាទដោយមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំច្រើនហើយនឹងការប្រឡងដោយត្រឹមត្រូវហើយមានការកាត់វិញ្ញាសាអីបានយ៉ាងត្រឹមត្រូវច្បាស់លាស់បាទនឹងហើយជូនពរបងប្អូនដែលបានប្រឡងនឹងឲ្យជាប់ទាំងអស់គ្នាបាទនឹងនេះខាតសម្រាប់ខេត្តតាកែវបាទអរគុណ